គឺមានតែសំរាស៊ីទុំសុខាតែពីរនាក់អត់គ្រាន់ទេបងប្អូន ត្រូវប្រជារាស្ត្រមនកយើងជាខ្មែរទាំងអស់គ្នា តាំងពីសម័យបរមបុរាណថាខ្មែរយើងប្រឈមមុខនឹងគ្រោះថ្នាក់ ខ្មែរយើងរួបរวមគ្នា ខ្មែរយើងងើបសង្គ្រោះជាតិ។ ឥឡូវដល់កលៈទេសៈនឹង គឺត្រូវងើបទាំងអស់គ្នា។ កាលមុនសម័យអិសរៈ សម័យអី យើងប្រឆាំងពួកអាណានិគមនិយមពីណាក៏ដោយ ប៉ុន្តែឥឡូវអាណានិគមនិយមខាងកើតទៅធ្ងន់ណាស់បង អញ្ចឹងយើងត្រូវងើបទាំងអស់គ្នា។ ហើយតំបន់នេះជុំគិរី ខ្ញុំដឹងថាមានអ្នកស្នេហាជាតិច្រើន តកាគេថ្ងៃមុនយកណាបងប្អូន មានបងប្អូនណាធ្លាប់ពីដើមតស៊ូ ខ្ញុំដឹងថាប្រវត្តិនៅជុំគិរីមានអ្នកតស៊ូច្រើន ដូច្នេះសូមបំផុសទឹកចិត្តស្នេហាជាតិកុំឲ្យបាត់បង់ សូមធ្វើម៉េចឲ្យទឹកចិត្តស្នេហាជាតិស្ថិតនៅក្នុងបេះដូងរបស់យើងគ្រប់គ្នា។ យើងជាអ្នកប្រយុទ្ធ មិនប្រយុទ្ធដោយសន្តិវិធី ម្ដងនឹងអត់មានកាន់កំភ្លើងទេណា អត់មានទៅច្បាំងអីទេ តែសូមប្រយុទ្ធផ្លូវចិត្ត សូមប្រយុទ្ធស្លឹកឆ្នោត ជីដូនជីតាយើង បងប្អូនយើងរៀមច្បងសុខចិត្តស្លាប់កាន់អាវុធឡើងទៅលើសមត្ថភូមិ តែយើងស្លឹកឆ្នោតយើងមួយស្លឹកខ្លាចអីណា ញញើតអី? ដូច្នេះសូមប្រមូលខ្មែរម្នាក់ ប្រជាពលរដ្ឋម្នាក់ ស្លឹកឆ្នោតមួយ បោះឆ្នោតឲ្យតស៊ូជាតិ តស៊ូជាតិយើងឲ្យតទៅបាទ។ អរគុណបងប្អូនជាអនេកបការ សូមសម្ដែងការកោតសរសើរដល់បងប្អូនទាំងអស់ដែលបានងើប ដែលបានចេញមុខគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិ គឺគ្រប់គ្រងជាតិខ្មែរ គ្រប់គ្រងប្រទេសជាតិយើងទាំងអស់គ្នា ចា មិនមែនគ្រប់គ្រងយើងចំទៅគណៈបក មិនសំខាន់ទេបងប្អូន គណៈបកណាក៏ដោយ ឲ្យតែបម្រើជាតិ គណៈបកគាត់តែឧបករណ៍ គោលដៅធំគឺប្រទេសជាតិ។ ថ្ងៃណាមិនមានគណៈបកណាគ្រាន់បើជាសង្គ្រោះជាតិ បងប្អូនទៅគ្រប់គ្រងគណៈបកហ្នឹង ប៉ុន្តែឥឡូវវាអត់ទៀត ឥឡូវមានតែសង្គ្រោះជាតិមួយ ដូច្នេះគ្រប់គ្រងសង្គ្រោះជាតិ។